ទៀតហើយមិនមែនលឹកទេលពៅឯណាកាឡាគេដូចអាលឹកផ្លែគួសមមុខផ្ទះផ្លែប៉ុណ្ណាណីតែក្នុងរូបដូចសូវធំហ៎មានគេលួចដែរណាលពៅសោះណានៅដល់អាមេរិកឯនោះគេលួច ហើយអ្នកហូមលេសអីហ្នឹងឯងនេះខ្ញុំដាំនៅក្រៅផ្ទះហ៎ហើយគេអត់ហ្នឹងឯងគេលួចឲ្យគ្នាញ៉ាំខ្លះតោះបានអីស្រ័យសុំដែរគេឲ្យដែរថ្ងៃមុនយកកបិតមកកាត់គេបេះមុនម្ចាស់ ចាំមើលអានេះនៅដល់បានចាស់ហ៎ទៀតនេះនេះខ្ញុំយកមកដាក់ពួនពួនណាកុំឲ្យគេឃើញថតទុកផោះតាងចាំមើលប្រហែលផ្លែហើយនៅបានប្រហែលផ្លែគេលួចបេះទៀតអត់កបាំងប៉ុណ្ណេះនោះថ្នល់អត់ចាំមើលគេបេះអត់ឬមួយនៅបានដល់យើងមួយទៀតផ្លែច្រើនគួរសមដែរតែខ្ញុំមិនដឹងស្អិតអត់ទេព្រោះ វាផ្លិចហ្នឹងណាលពៅហ្នឹងមិនដឹងបានពីណាឬយើងជះទឹកហើយទៅវាដោះខ្លួនឯងក៏មិនដឹងដូចយើងមានដើមឈើធំចាហើយទៅចេះតែយកមកដាក់នឹងគល់ឈើណាទៅវាបានផ្លែផ្កាយចឹងទៅបងប្អូនណាល្អគ្រាន់ណាស់ណាតែនៅក្រៅចឹងវាអត់សូវសុវត្ថិភាពដែរទេដូចទៀតនោះក្តាប់ប្រុងព្រាតដើរមកក្រៅផ្ទះទៅកាត់ព្រឹកមិញដល់ចេកនេះខ្យល់ដល់ហើយថ្ងៃហ្នឹងកាត់យកស្លឹកទៅធ្វើនំល្ពៅ ដាំបានពីរគុំនេះក្នុងនេះលពៅប៉ុណ្ណាណៃខ្ញុំដាក់បន្លំបន្លំសារ៉ាមកុំឲ្យគេលួចបេះឥឡូវមានគេជិះឡានកាត់អីវិធានបើកមើលនេះធំអានេះធំប៉ុណ្ណាលឹកធំផុសស្គោផ្លែធំក្នុងហ្នឹងអត់ហ៊ានអត់ទេខ្លាចគេឃើញ យកសារ៉ាមក្របយកលឹកចេកក្រប